បាទជម្រាបសួរប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់ជាទីគោរពរាប់អានបាទសម្រាប់ថ្ងៃនេះក៏សូមជម្រាបជូននូវព័ត៌មានខ្លីមួយទៀតបាទតទៅទៅនឹងសង្គមក្រោមចំណងជើងថាទឹកចិត្តល្អណាស់បាទបងប្រុសកងកម្លាំងរាជអាវុធហត្ថមូលដ្ឋានម្នាក់បានជួយសង្គ្រោះស្រីមានផ្ទៃពោះម្នាក់ទៅកាន់មណ្ឌលសុខភាពរតនគិរីថ្មីថ្មីនេះបានកើតមានរឿងមួយដែលគួរឲ្យចាប់អារម្មណ៍និងគួរឲ្យគោរពទៅដល់ទឹកចិត្តបាទរបស់បងប្រុសកម្លាំងកងរាជអាវុធហត្ថមូលដ្ឋានម្នាក់បានធ្វើការជួយសង្គ្រោះនារីដែលមានផ្ទៃពោះបានម្នាក់ទៅកាន់មណ្ឌលសុខភាពបើយោងតាមការស្នើសុំរបស់ប្រធានមណ្ឌលសុខាភិបាលស្រុកអូយ៉ាដាវក្នុងការជួយសង្គ្រោះប្រជាពលរដ្ឋនាថ្ងៃទឹកទី30ធ្នូឆ្នាំ2018កម្លាំងកងរាជអាវុធហត្ថមូលដ្ឋានស្រុកអូយ៉ាដាវដឹកនាំដោយលោកអនុស្នេហ៍ឯកសេងកុសលបានមានបញ្ជាការរងបានចុះជួយសង្គ្រោះស្ត្រីមានផ្ទៃពោះដែលនឹងឆ្លងទន្លេម្នាក់ឈ្មោះថាសុលមយ៉ាច់បានភេទស្រីអាយុ22ឆ្នាំជនជាតិច្រាយបាទមានទីលំនៅបច្ចុប្បន្នភូមិតេនសោះបាទឃុំយ៉ាតុងស្រុកអូយ៉ាដាវខេត្តរតនគិរីបញ្ជូនទៅកាន់មណ្ឌលសុខភាពស្រុកបកែវបាទនេះទស្សនានុភាពក៏ដូចជាសកម្មភាពរបស់បងបាទឃើញថាគួរស្ញប់ស្ញែងមែនទែនបាទសូមសរសើរនឹងទឹកចិត្តបាទចេះជួយគ្នាបាទខ្មែរចេះជួយខ្មែរបាទសូមបញ្ចប់ព័ត៌មានខ្លីត្រឹមតែប៉ុណ្ណេះផងដែរបាទអរគុណសម្រាប់ការចំណាយពេលតាមដានទស្សនារបស់ពុកម៉ែបងប្អូនបាទ